បាទហើយយើងឃើញប្រិមិត្តបាទគឺអូបាទផ្សែងកំពុងតែហុយខ្លាំងមែនតើបាទហុយខ្លាំងមែនតើបាទដឹងថាឆេះហ្នឹងឆេះជន់ក្រោមជន់លើយ៉ាងណាទេប្រិមិត្តបាទសូមជួយស្ែអត់ទេប្រិមិត្តជួយស្ែបាទឥឡូវនេះគឺបង្កមានការភ័យអាខ្លាំងមែនតើដល់បងអូនប្រជាពលរដ្ឋដែលកំពុងតែដើរកំសាន្តនៅទីនេះក៏ដូចជាបាទធ្វើដំណើរឆ្លងកាត់ផ្លូវនេះតាមម្ដងប្រិមិត្តទស្សនិកជនបាទទីតាំងដែលមានដូចជាបាទអាគីភ័យនេះគឺដូចជាមានគេថាអាសនាដៃនារីខ្មែរប្រិមិត្តបាទអាសនាដៃនារីខ្មែរបាទអលឹងថាឆេះនឹងជន់លើក៏ដូចជាជន់ក្រោមនៅឡើយទេបាទឥឡូវគឺកម្លាំងសមត្ថកិច្ចយើងកំពុងតែស្នើទៅខាងរជនបង្ការនិងពលរដ្ឋអាគីភ័យនៃស្នងការនគរបាលរាជធានីភ្នំពេញដើម្បីបាទគាត់អញ្ជើញមកដល់ទីតាំងខាងលើដើម្បីមានការអន្តរាគមន៍ធ្វើការបាញ់ពលរដ្ឋផងដែរបាទឥឡូវនេះគឺទីតាំងដែលឆេះនេះគឺអត់ដឹងថានៅខាងលើក៏ដូចជានៅខាងក្រោមទេប៉ុន្តែអ្វីដែលជាក់ស្ដែងគឺគឺផ្សែងហុយទលំនៅម្ដងមិនបាទហុយផ្សែងទលំនៅម្ដងបាទសូមជួយស្ែអត់ទេប្រិមិត្តបាទជួយស្ែបាទអូនអូនអូនផ្សែងហុយតាំងម៉ោងប៉ុន្មានដែរអូនមានដឹងទេមុនដឹងតិចទេអូបាទអត់ដឹងថាឆេះជាន់មកទីម៉ានណាអូនណាបាទឥឡូវនេះគឺអត់ដឹងថាឆេះជាន់ទីប្រមាណទេប្រិមិត្តបាទអូផ្សែងកំពុងតែហុយកាន់តែខ្លាំងទៅហើយបាទបាទអត់ដឹងថាគាត់បាញ់ប្រពងពលុតអគិភ័យក៏ផ្សែងហុយឆាប់ឆេះចេញមកខាងក្រៅយ៉ាងណាទេប្រិមិត្តបាទយើងអត់ដឹងនៅឡើយទេបាទយើងកំពុងតែធ្វើការផ្សាយផ្ទាល់នេះដើម្បីចែកជាព័ត៌មានតនហៃការសម្រាប់ជូនបងប្អូនប្រជាពលរដ្ឋយើងឲ្យបានទស្សនាទៅអស់គ្នាផងដែរបាទបាទឥឡូវនេះឃើញផ្សាយស្រាប់ហើយប្រិមិត្តបាទមិនដឹងថាផ្សាយនេះផ្សាយអគិភ័យដែលឆេះក៏ជាផ្សាយកំពុងពលុតអគិភ័យទេប្រិមិត្តទស្សនិកជនបាទបងមានដឹងឆេះតាំងម៉ោងម៉ានហើយបងសូមបញ្ជាក់សលេងបន្តិចមើល10ទីមុនបងណែបាទឆេះជាប់ទីម៉ានហើយបងជាប់ទី1បងណែបាទឥឡូវនេះគឺបងបងសន្តសុខក៏បានបញ្ជាក់គឺឆេះជាប់ទី1ប្រហែលបានជាប់ទី1ដល់ណាសុក្រិត61ដល់ណាសុក្រិត66ណា61បាទឥឡូវនេះគឺបតាមភពពពមានយើងទទួលបានពីបងសុនសុកថាឆេះជាន់ទី1ប្រិមត្តទូទៅសិញ្ញជនបាទជាន់ទី1នោះបាទឥឡូវសូមជួយ share ដល់អ្នកប្រិមត្តបាទជួយ share ហ៎ឡូតដែរបាទឥឡូវនេះគឺលើថាបាទមិនបាញ់មិញគឺលើថាឆេះបតាឥឡូវនេះគឺថាលុតហើយដោយសារតែម្ចាស់ហាងក៏ដូចជាបងបងដែលជាថាថាជាប្រវត្តិក៏ដូចជាសុនសុកនោះគាត់បានធ្វើការសហការគ្នាបានយកកំពុងពលុតសុខិភ័យធ្វើការបាញ់ពលុតប្រិមត្តបាទបាញ់ពលុតផងដែរបាទឥឡូវប្រហែលជាលុតបាទអត់ដឹងថាប្រមាណ100ដុល្លារទេប្រិមត្តបាទសុខសប្បាយអឺអាមិនឹងមិនឹងទៅណានៅក្នុងកន្លែងក៏ដែរកន្លែងដែរស្នាដៃនារីខ្មែរបងថាលុតទៅថាលុតទៅបាទសូមជួយស្ែប្រិមត្តបាទឲ្យករណីគ្រោះអគ្គិភ័យនេះគឺឃើញថាមុននេះបន្តិចមានការភ័យផ្អើខ្លាំងមែនតើទៅដល់បងប្អូនប្រជាពលរដ្ឋយើងបាទព្រោះថាធម្មតាដែលអគ្គិភ័យកើតមានគឺតែងតែមានការផិតភ័យឲ្យប្រិមិត្តបាទអញ្ចឹងបងប្អូនយើងមេត្តាប្រុងប្រយ័ត្នបាទជាពិសេសគឺទៀនធូបក៏ដូចជាអូបាទលោកភ្លើងឆេះខ្លាំងប្រិមិត្តបាទឆេះខ្លាំងហ៎បាទអត់តលលត់ទេប្រិមិត្តបាទឆេះនៅខាងក្នុងនោះបាទប្រិមិត្តបាទអត់តលលត់ទេបាទនោះបាទអត់តលលត់ទេប្រិមិត្តបាទគឺឆេះនៅខាងក្នុងនោះបាទកន្លែងដែរទីតាំងដែរបិទទ្វារបាទប្រិមិត្តបាទបាញ់មិញគឺយើងឃើញអង្កាតភ្លើងឆេះយ៉ាងសុខសុខនៅខាងក្នុងឯនោះបាទលើផ្សែងកំពុងតែចេញខាងបន្ថែមទៀតក៏ដូចជាកំពុងប្រលូតទី20របស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាបងបងសន្តិសុខគាត់ធ្វើការបាទសហការធ្វើការបាញ់ប្រលូតហើយប្រិមត្តបាទបាញ់ប្រលូតហើយបាទសូមជួយស្ែអស់នេះប្រិមត្តបាទជួយស្ែ
បាទបើមិនឃើញដាក់ភ្លើងនៅខាងក្នុងព្រឹមិតបាទឃើញដាក់ភ្លើងខាងក្នុងនោះបាទឥឡូវចាំមើលបាទតើខាងក្នុងមានភ្លើងក៏អត់ដូចយ៉ាងណាបាទពិតជាគួរឲ្យរន្ធន់មែនទែនបាទចំពោះករណីអភិភ័យខាងលើហើយសូមបងប្អូនយើងគំនិតជួយ like share បាទឥឡូវនេះគឺបងបងសមាជិកគឺដូចជាខាងបង្ការបងបងសន្តិសុខកំពុងតែអន្តរាគមន៍ធ្វើការយកបំពង់ប្រូទីភ័យធ្វើការបាញ់ប្រដូតឲ្យប្រិមត្តជួយដល់សិស្សជនបាទរជនប្រលុតអគីភ័យគឺអត់ទាន់ឃើញមកដល់ទេដោយសារតែមុននេះបន្តិចឮថាលុតបាទបើតាឥឡូវនេះគឺថាឆេះវិញហើយមិនហ៎អូនមិនហ៎លុតហ៎លុតតែនៅក្នុងឆេះតទៀតខាងក្នុងខាងក្នុងឆេះតទៀតបាទតែកម្លាំងពជាការពារខានក៏បានជើញមកដល់បាទនេះប្រិមត្តទៅទៅហ៎ទៅអត់តលុតទេខាងក្នុងនៅទេនៅទេគាត់ថានៅទៅបងមើលតូតទៅយើងឡើងហ៎អត់ទេនិយាយអានេះមានតែតែលុតដូចនៅយកលុតនៅមិនចេញដាក់ភ្លើងមិនទេបងគាត់ថាគាត់ទៅឈឺហ្នឹងហើយសំខាន់កន្លែងហ្នឹងគេមានតែលៃវាអស់ហ្នឹងមានតែលៃចុចបាទឥឡូវនេះគឺអត់តដឹងលុតបងលុតហ្នឹងបងទៅខាងក្នុងលុតមិនចេញដាក់ភ្លើងមកណាបាទខាងក្នុងចេញដាច់ភ្លើងបាទប្រិមិត្តអត់តន់លុតឡើយទេបាទសូមជួយ share ដល់ទេប្រិមិត្តបាទជួយ share បាទហើយឥឡូវគឺពិបាកមែនតើដោយសារតែទ្វារខាងស្ដាមឡៃនេះគឺអត់ដឹងថាបើកយ៉ាងម៉េចទេគឺម្ចាស់គាត់នៅទីតាំងនេះក៏យ៉ាងណាយើអត់ដឹងឡើយទេបាទមិញគឺយើងឃើញដាច់ភ្លើងចេញពីខាងក្នុងនេះបាទនេះប្រិមិត្តចេញពីកន្លែងដូចជាបាទទ្វារបិទទេបាទប្រិមត្តបាទទ្វារបិទអូបាទឆេះទៀតហើយបាទបងបងអើយបងបងប្រហែលជាសុំឡានទឹកហើយបងបងមកទៅឆេះបងឆេះខ្ញុំកំពុងឡាយបងនេះក្នុងបង្កក់បងបាទឥឡូវនេះគឺដាច់ភ្លើងកំពុងតែបាទឆ្លាស់ទៅខាងក្នុងហ្នឹងបាទឥឡូវនេះគឺបងបងសន្តិសុខក៏បានយកបង្ពង់ប្រលុតអគិភ័យធ្វើការបាញ់ប្រលុតឲ្យប្រិមត្តបាទធ្វើការបាញ់ប្រលុតតែប៉ុន្តែខាងក្នុងគឺយើងអត់ទាន់ដឹងថាឆេះខ្លាំងឬឆេះតិចយ៉ាងណាទេប្រិមត្តបាទប៉ុន្តែអ្វីដែលសំខាន់គឺបងប្អូនប្រជាពលរដ្ឋទោះជាបងបងសន្តិសុខក៏ព្យាយាមធ្វើការបាទអន្តរាគមយកបង្ពង់ប្រលុតទី2ធ្វើការបាញ់ប្រលុតឲ្យប្រិមត្តបាទធ្វើការបាញ់ប្រលុតឲ្យម្លាញ់ប្របបានទេម្លាញ់ជួយអត់មែបាទបាទបងស្រីបន្តនេះបងស្រីបន្តនេះបងបាទឥឡូវនេះគឺឃើញថាខាងក្នុងគឺមានបងប្អូនដូចជាម្ចាស់ផ្ទះហ្នឹងក៏បានចូលទៅខាងក្នុងយកបានយកគង់ប្រូទី3ធ្វើការបានចូលខ្លាយបងបងលុតទៅបងលុតទៅលុតទៅបងលុតទៅបងលុតទៅខាងក្នុងខាងក្នុងមានគេនៅទេមានទេបងណាបាទទៅឆ្លោះមកឥឡូវនៅខាងក្នុងឮថាមានម្ចាស់ផ្ទះក៏ចូលទៅបាញ់នៅខាងក្នុងឯប្រិមិត្តបាទបាញ់ខាងក្នុងហើយបាទបងប្រូទី2បាទសូមជួយ share ដល់គ្នាប្រិមិត្តចាក់ដៃខាងលើនេះឥឡូវនេះគឺអគីភ័យគឺយកបងប្រូទី2ធ្វើការបាញ់ប្រលុតទេប៉ុន្តែអត់ទាន់ប្រលុតទេបងប្អូននៅតិចតិចឡើយទេ
បាទហើយហេតុការណ៍ករណីខាងលើនេះគឺស្ថិតនៅក្នុងទឹកដីបាទទីតាំងនៅក្នុងបឹងកក់ដែលស្ថិតនៅក្នុងសកលសាលាចកខានដូនពេញបាទរាជធានីភ្នំពេញផ្ទាល់តែម្ដងព្រមទទួលទស្សនជនបាទសូមជួយแชร์អស់គ្នាព្រមបាទជួយแชร์បាទឥឡូវនេះគឺវត្តមានរបស់លោកស្នងការរងបាទគឺលោកបាទមកលោកប៉ូលីបាទប្រិមត្តទស្សនជនបាទគឺស្នងការរងក៏បានជើងមកដល់ហើយបាទក៏បានកំពុងតាមជាកម្លាំងដើម្បីធ្វើការអន្តរាគមន៍បាញ់ប្រលូតផងដែរបាទឥឡូវគឺវត្តមានរបស់លោកសងខារងបាទគឺលោកលោកប៉ូលីសបាទមិនក៏បានជើញមកដល់ហើយបាទគឺថានៅបង្កមានការប្រាប់អានឡើយទេគឺមិនទាន់ដឹងថាលលុតបាទទាំងស្រុងឬក៏ចាណានទេប្រវត្តិមើលម៉ូតូមានអត់នេះហ៎ចេះឈួននេះឈួនចេះចូលអូចេះចូលប្រិមិត្តបាននេះព្រមហ៎ចូលព្រមនេះអងនេះទៅចូលមាំបាទចេះចូលប្រឡាប់ប្រាប់ជោគសម្រាប់ប្រិមិត្តទស្សនជនបាទដល់នេះគឺកម្លាំងយើងកំពុងតែអន្តរាគមន៍បាញ់ប្រលុតហើយបាទហើយបង្កមានការប្រាប់ប្រាខ្លាំងមែនតើបាទឥឡូវកំពុងប្រលុតទី2គឺបានយកមកចំនួន2ទៀតហើយបាទគឺច្រើនមែនតើបាទមិនមែនគឺប្រហែលជា70ហើយអត់ដាប់ហើយបាទឥឡូវនេះគឺបាទខាងកម្លាំងបង្កក់ក៏ដូចជាបងបងកម្លាំងអញ្ញាធម៌គ្រប់ជាន់ថ្នាក់ក៏បានជឿនចូលទៅខាងក្នុងដើម្បីពិនិត្យមើលបឋមទៀតតើទីតាំងខាងលើនោះគឺបានលុតឬយ៉ាងណាផងដែរព្រមទៅដែរដែរជិះតែមកជិះតែយកជូនហ្នឹងហើយបាទខាងក្នុងមកវិញឆ្លងក្នុងដែរបាទបាទនេះទីតាំងគឺកន្លែងស្នាដៃរីខ្មែរប្រវត្តិទស្សនជនបាទនេះឆាក្នុងនេះបាទឥឡូវនេះគឺវត្តមានរបស់អញ្ញាធមបាទខាន់ក៏ដូចជាបាទសមាជិកជួបគ្រប់ជាន់ថ្នាក់ក៏បានជួយមកដល់ហើយកំពុងតែធ្វើការបាញ់ពលុតបាទក៏ដូចជាចូលទៅត្រួតពិនិត្យខាងក្នុងផងដែរបងប្អូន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 
អំពីបងស៊ីដាក់នេះបងអំពីបាក់កោអីតែឡៃឡងអបាទឥឡូវនេះគឺទីតាំងកាឆេះហ្នឹងគឺនៅតនមិនតនលុតជាស្ថានភាពដល់ហើយទេបាទតនលុតទេបងអឺបាទសូមបួនអូលុតដែរលុតដែរលុតដែរបងលុតដែរបាទឥឡូវនេះគឺខាងក្នុងផាជាលុតហើយបាទអលុតអីបងលុតអីតែបតែទៅផ្សាយពងលុតទី20ពងបាញ់បាទឥឡូវនេះគឺលឺថាប្រហែលជារលុតបតែនៅតែផ្សាយហុយដល់ឡើយទេពងផ្សាយហុយដល់ហើយបងឥឡូវគឺពងបាញ់បន្ថែមទៀតទេបាទឥឡូវនេះគឺទ្វារដែលកន្លែងដែលឆាប់ឆេះនឹងកំពុងតែបើកបាទទ្វារដើម្បីពិនិត្យមើលខាងក្នុងបន្ថែមទៀតព្រោះពេលខ្លះគឺយើងអាចនិយាយថាលុតប៉ុន្តែនៅខាងក្នុងគឺយើងអត់ទាន់អាចចូលទៅត្រួតពិនិត្យទេហើយទីតាំងខាងលើគឺម្ចាស់ទីតាំងក៏អត់នៅទេឥឡូវនេះគឺបាទបងបងដែលជាម្ចាស់ទឹកដីសន្តិសុខបង្កក់ក៏ដូចជាបាទលោកស្នងការរងលោកមូលីបាទរួមទាំងអាជ្ញាធរក៏ដូចជាលោកជំនួយការដល់បាខាងទៅបានជឿតាបងបងសុំមតិលើមកតបពេលនេះយ៉ាងម៉េចបងស្ថានភាពទៅការឆេះបាទអូបាទបាទបាទអរគុណច្រើនបងបាទអរគុណច្រើនបាទនេះបាទនេះកំពុងលើទី2បាទបាទមកលើលើបងលើលើអមានអមានពងដែរបងអមានពងបងតែជឿតាមពងជាងហ្នឹងបាទនេះអូបាទបាទបងបងដែរអឺសិតសុខក៏ដូចជាបងបងដែលប្រចាំការនៅក្នុងទឹកដីបង្កក់បាននេះបាទទឹកដីបាញ់ពលត់តាមពេលវេលាផងដែរមិនទៅតែសិទ្ធជនបាទអើយបាទហើយអ្ហាបាទគង់កាន់តារបស់អូនច្រើនមកដល់នេះគឺស្ថានភាពពេលនេះកំពុងតែបាទឃើញថាមានការអ៊ូអរក៏ដូចជាមានការប្រាប់អាខ្លាំងមែនតើពីសំណាក់បងបងអ្នកសារព័ត៌មានក៏ដូចជាបងបងសន្តិសុខរួមទាំងបងប្អូនប្រជាពលរដ្ឋរួមទាំងអ្នកដើរធ្វើដំណើរហាត់ប្រាណនៅទីនេះកំពុងតែមានការប្រាប់អាខ្លាំងមែនតើប្រវត្តិបាទបងសុំមតិបងបន្តពេលនេះគឺបានលុតទេបងស្ថានភាពនៃការឆេះបងលុតទេបងណាបាទបាទបាទអរគុណច្រើនបាទបាទបាទនេះគឺបងប្រធានស្ដាប់ធ្នាប់ខណ្ឌដូនពេញដែលគាត់បានជើមកដល់ហើយបាទអរគុណច្រើនបងបាទអរគុណបាទបានជើមកដល់ក៏ដូចជាបានធ្វើការបាទពិនិត្យមើលហើយបាទក៏ដូចជាជាក់ស្ដែងគឺគាត់បានលើកឡើងថាប្រហែលជាបាទប្រហែលគឺលុតជាស្ថានភាពបាទតាបាញ់នៅកំពង់ព្រោះទី2នេះអបហើយជា10កំពង់ជាងឥឡូវប្រិមត្ត
បាទ4ដាប់បងឯងខាងក្នុងទៀតបងណាបាទបងមានដឹងឆែអីបងមានដឹងអីបាទធម្មអត់ដឹងបងណាបាទបាទអរគុណច្រើនបងបាទអរគុណបាទឥឡូវនេះគឺអត់ដឹងថាឆែបណ្ដាមកពីមូលហេតុអ្វីទេបាទអឺបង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 លីឥឡូវនេះមកតបពេលនេះគឺមករត់ជាសារាតពតើបងយើងលោកគេថាយើងរត់បានជាសាបោហើយបាទការសាបលឹងតិចតិចដឹងយើងកុំលើបន្តថែថែបងមានដឹងពពមានបឋមថាឆែបណ្ដាមកពូលហើយដែរបងចាំតិចហើយយើងរត់បន្ថែមទៀតដល់ថាមានឆែពីអីបាទនោះនេះបងជាសមត្ថភាពបងមានអីពីវាដល់ជាប្រវត្តិដែរខ្ញុំឲ្យជាប្រវត្តិយ៉ាងໃດនោះការអឺរឹកមើលអាគីភ័យនោះគេបាទយ៉ាងໃດតោតព្រីភ្លើងដល់អីតិចបាទបាទអរគុណច្រើនបងបាទបងមូលីដែលជាស្នងការរងបាទបានអញ្ជើញចូលបន្តទីតាំងខាងលើនេះហើយអរេប្រហែលចូលពីណាត់ទៅបាទឥឡូវនេះគឺបានរលត់ហើយបាទខាងក្នុងដូចជាទីតាំងហាងដែលកំពុងតែរៀបចំបាទគឺមិនទាន់អឺបាទរត់រាល់ហងបាទប្រហែលតែទាន់រត់រាល់ហងបាទឥឡូវនេះគឺបានរត់ជាស្ថានភាពហើយបាទហាងក្នុងគឺដូចជាកន្លែងហាងគាត់កំពុងតែរៀបចំបាទមិនទាន់រត់រហងបាទមិនទាន់រត់រហងបាទឥឡូវបកមានការប្រាក់ប្រាខ្លាំងមែនតើបានលក្ខណៈអគ្គិភ័យមួយនេះព្រះបន្ទូលថាសរិញ្ញជនជាទីគោរពជាទីមេត្រីដែលកំពុងទស្សនានៅក្នុងការផ្សាយផ្ទាល់បងអង្គភាពសាព័ត៌មាន New Online 24ម៉ោងដល់បីដែលព្រះបន្ទូលថាសរិញ្ញជនបានទស្សនាចឹងបាទមុននេះមិនតែគឺមានករណីភាពអាមិនតែនៅករណីគ្រូអគិភ័យដែលកំពុងតែមានការឆាប់ឆេះបាទផ្ទះបងប្អូនប្រជាប្រដ្ឋដែលមានបាទទីតាំងចិត្តស្នាដៃនារីខ្មែរដែលស្ថិតនៅក្នុងទឹកដីបង្កក់បាទក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីពេញបន្ទាប់ពីយើងទទួលបានព័ត៌មានភ្លាមបាទកងកម្លាំងបាទនេះអាវុធហត្ថបាទក៏ដូចជាប្រចាំការបង្កក់រួមទាំងបាទបងបងសន្តិសុខបង្កក់រួមទាំងបាទខាងស្ដាប់ទបខណ្ឌបាទក៏ដូចជាបងប្រធានស្ដាប់ទបអនុប្រធានរួមទាំងបាទលោកស្រងការរងបាទលោកពលីក៏បានជួយមកដល់ក៏ដូចជាមានការបញ្ជាកម្លាំងរួមទាំងបងបងសន្តិសុខបងបងប្រជាពលរដ្ឋនោះគឺមានការសហការគ្នាល្អបាទអញ្ចឹងក៏បានយកប្រពងប្រលត់ភិភ័យបាទចំនួន10កំពុងជាងឯនោះបានធ្វើការអន្តរាគមបានបាញ់ពលុតអត់តន់ពេលវេលាបាទឥឡូវនេះគឺបានលុតជាស្ថានភាពហើយបាទក្នុងនេះក៏យើងមានការត្រេកអរដែរដោយសារតែអគីភ័យគឺបានលុតទៅវិញហើយបាទបើសិនជាមានលុតទេបាទគឺវាអាចនឹងមានផលប៉ះពាល់ព្រោះថាចិត្តនេះគឺមានតែប្រជាពលរដ្ឋនឹងជាប់ជាប់គ្នាច្រើនបាទហើយក៏ដូចជាម្ចាស់ទីតាំងនោះគឺមានថាចាក់សោចោលបាទហើយទីតាំងខាងលើគឺកំពុងតែមានការរៀបចំបាទតបតាយលំអហាងរបស់គាត់បន្តសន្ទរនឡើយទេប្រិមត្តអរគុណតាមប្រិមត្តទស្សនិកជនដែលចំណាយពេលតាមដានទស្សនារកការផ្សាយផ្ទាល់របស់